បាទខ្ញុំបាទសូមអនកាយគោរពនិងជំរាបសួរដល់អស់លោកស្រីអ្នកនាងកញ្ញាពុកម៉ែបងប្អូនកូនក្មួយទាំងអស់គ្នាផងដែរបាទឆ្លៀតនៅក្នុងគណៈពេលនេះដែរខ្ញុំបាទក៏បានចងក្រងនៅអត្ថបទខ្លីមួយស្ដីអំពីត្រូវតែធ្វើខ្លួនឲ្យខ្លាំងឲ្យក្លាហានជានិច្ចដែលមានអត្ថន័យនិងខ្លឹមសារដូចតទៅបាទវាជាការពិតណាស់ធម្មជាតិនៅពេលណាដែលគេមើលឃើញយើងអន់ខ្សោយក្រីក្រតូចទាបនោះគេតែងតែមើលងាយយើងគេតែងតែបំពាននៅលើយើងគេតែងតែធ្វើបាបយើងជានិច្ចគេតែងតែមិនឲ្យតម្លៃយើងព្រោះពពួកមនុស្សដែលលុបលន់ឈ្នានេះធ្វើបាបអ្នកដទៃនេះគឺវាអាងទៅលើបពុវាច្រើនវាមានលុយច្រើនវាមានបុណ្យស័ក្តិធំវាមានចំណេះជំនាញក្នុងការធ្វើឲ្យរឿងល្អឲ្យទៅជាអាក្រក់រឿងអាក្រក់ឲ្យទៅជាល្អកាយកប់ត្រឡប់ជន់ដើម្បីធ្វើយ៉ាងណាដើម្បីបំពេញនៅមហិច្ឆតាលោភលន់របស់វាដែលមិនមានដែនកំណត់អញ្ចឹងបើយើងជាមនុស្សទុនខ្សោយកំសាខ្លាចស្លាប់នោះវាជាឱកាសដល់ជនដែលខិលខូចលោភលន់ទាំងនោះបំពានធ្វើបាបរោគទីបំផុតគ្មានក៏ប៉ុន្តែបើយើងជាមនុស្សធ្វើខ្លួនឲ្យខ្លាំងឲ្យក្លាហានឲ្យមុះមុតឲ្យឆ្លៀសវៃហ៊ានតតាំងហ៊ានប្រឆាំងដើម្បីការពារភាពត្រឹមត្រូវសច្ចធម៌ស៊ូស្លាប់ខ្លួនកុំឲ្យស្លាប់កិត្តិយសស៊ូរស់ជាអ្នកក្លាហានបើរស់គ្មានន័យស្លាប់វិញវាប្រសើរជាងនោះទើបយើងអាចការពារខ្លួនយើងបានការពារទ្រព្យសម្បត្តិយើងបានការពារគ្រួសារយើងបាននិងការពារទុកឲ្យអ្នកចំនួនក្រោយរបស់យើងបានបើមិនដូច្នេះទេយើងនៅតែខ្លាចគេនឹងធ្វើបាបយើងរហូតដល់យើងរកក្តីសុខគ្មានរហូតដល់យើងអាចរលាយខ្លួនរលាយគ្រួសារនៅគ្មានបានបន្សល់អ្វីបន្តិចបន្តួចដល់អ្នកចំនួនក្រោយជាគេដំណើរនោះទេអញ្ចឹងយើងត្រូវតែតាំងចិត្តអនុវត្តធ្វើខ្លួនឲ្យខ្លាំងឲ្យក្លាហានហ៊ានប្រឈមមុខនឹងការពិតហ៊ានលះបង់ជីវិតការពារដោយភាពត្រឹមត្រូវសច្ចធម៌មិនឲ្យអំពើខិលខូចមកធ្វើបាបយាយីយើងបានជាដាច់ខាតយើងធ្វើខ្លួនទុនភ្លុនតែមិនទុនជ្រាយឲ្យអ្នកខិលខូចឬពពួកមនុស្សអាងគ្នាច្រើនអាងបនស័កអាងលុយកាក់អាងចំណេះជំនាញបំបែបំប៉ោងបំភ្លៃដើម្បីបំពេញមហិច្ឆតារបស់វាមកបៀតបៀនយើងបានសម្រេចនៅឡើយយើងធ្វើខ្លួនឲ្យរឹងឲ្យមាំឲ្យមុតដូចជាមជុលនេះជាគំនិតរបស់អ្នកក្លាហានអ្នកខ្លាំងព្រោះយើងដឹងច្បាស់ណាស់ពួកដែលលុបលន់បំពានគេអាងបពួកអាងលុយកាក់អាងបនស័កអាងចំណេះជំនាញនេះគឺវាដូចជាពិតបោអញ្ចឹងឲ្យតែយើងខ្លាំងយើងក្លាហានភាពយត់ឆាំងនោះយើងនឹងអាចឈ្នះវាប្រៀបបានដូចមជុលចាក់ពិតបោអញ្ចឹងដែរបាទជាចុងក្រោយខ្ញុំបាទក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់អស់លោកស្រីនិងនាងកញ្ញាពុកម៉ែបងប្អូនកូនក្មួយទាំងអស់ដែលខំចំណាយពេលវេលាដ៏មានតម្លៃមកតាមដានកំសាន្តអារម្មណ៍ជាមួយនឹងការបកស្រាយនៅអត្ថបទនេះតាមបណ្ដារហូតដល់ចប់ហើយសូមជូនពរដល់អស់លោកស្រីនាងកញ្ញាឲ្យជួបតែសេចក្តីសុខនិងចម្រើនរកស៊ីមិនបានហើយរកការធ្វើដំណើរទៅណាមកណាឲ្យជួបតែសេចក្តីសុខនិងចម្រើនបាទសុវត្ថិភាពទាំងទៅទាំងមកបាទសូមអរគុណសូមជម្រាបលា